គឺការវាយប្រហារកាន់តែក្តៅទៅហើយប៉ុន្តែការវាយប្រហារនេះភាគីទាំងពីរមិនមានការប្រើប្រាស់ទ័ពថ្មើរជើងទេ គឺមានតែវាយប្រហារតាមអាកាសសុទ្ធសាធរវាងភាគីទាំងពីរអ៊ីស្រាអែលមានគោលដៅវាយប្រហារកាន់តែច្រើន កាលពីដំបូងអ៊ីស្រាអែលវាយប្រហារទៅលើតែទីតាំងមូលដ្ឋានយោធារបស់ប្រទេសអ៊ីរ៉ង់និងមានគោលដៅសម្លាប់មេបញ្ជាការយោធាអ៊ីរ៉ង់រួមទាំងអ្នកវិទ្យាសាស្ត្រខាងនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ហើយគោលដៅមួយទៀតរបស់ប្រទេសអ៊ីស្រាអែលគឺវាយប្រហារកាត់ផ្ដាច់ហេដ្ឋារចនាសម្ព័ន្ធខាងនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់និងវាយប្រហារទៅលើទីតាំងផ្សេងផ្សេងទៀតដែលពាក់ព័ន្ធទៅនឹងកម្មវិធីផលិតមីស៊ីលរបស់ប្រទេសអ៊ីរ៉ង់ហើយគិតនៅត្រឹមនៅចុងសប្តាហ៍នេះអ៊ីស្រាអែលបានពង្រីកការវាយប្រហាររហូតទៅដល់ទីតាំងស្តុកប្រេងនិងទីតាំងសំខាន់សំខាន់ក្នុងការផ្គត់ផ្គង់ដល់កងកម្លាំងយោធារបស់ប្រទេសអ៊ីរ៉ង់ថែមទៀតហើយខាងភាគីអ៊ីរ៉ង់ក៏ដូចគ្នាដែរគឺអ៊ីរ៉ង់វាយប្រហារទៅលើអ៊ីស្រាអែលនេះគឺវាយប្រហាររហូតដល់ប្រើមីស៊ីលធុនធំដែលអ៊ីរ៉ង់មិនធ្លាប់ប្រើពីមុនហើយការវាយប្រហាររបស់ប្រទេសអ៊ីរ៉ង់គឺសំដៅទៅលើហេដ្ឋារចនាសម្ព័ន្ធទូទៅរបស់ប្រទេសអ៊ីស្រាអែលដែលមានអាគារសំណង់អាកាសយានដ្ឋានទីតាំងផ្គត់ផ្គង់ភ្លើងអគ្គិសនីរួមទាំងកំពង់ផែរបស់ប្រទេសអ៊ីស្រាអែលជាពិសេសផ្ដោតសំខាន់ទៅលើទីក្រុង3គឺតែលអាវីវសេរុយសាឡឹមនិងហៃហ្វាហើយអ៊ីរ៉ង់នៅតែបន្តវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលដដែលដូច្នេះសរុបមកស្ថានភាពទូទៅរវាងសង្គ្រាមរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់គិតត្រឹមចុងសប្តាហ៍នេះគឺនៅតែមានសភាពខ្លាំងក្លាដដែលដោយភាគីទាំងពីរវាយប្រហារគ្នាទៅវិញទៅមកតែតាមផ្លូវអាកាសអ៊ីស្រាអែលប្រើមីស៊ីលតិចតួចតែប្រើការវាយប្រហារតាមយន្តហោះភាគច្រើនទៅលើប្រទេសអ៊ីរ៉ង់ឯអ៊ីរ៉ង់ប្រើមីស៊ីលផងប្រើយានដ្រូនផងនិងប្រើយន្តហោះចម្បាំងផងក្នុងការវាយប្រហារទៅលើខាងភាគីអ៊ីស្រាអែលយ៉ាងសន្ធាប់ហើយនៅសប្តាហ៍នេះមិនទាន់មានសញ្ញាបញ្ចប់នៅឡើយទេបាទ បាទលោកសេរីតាមមើលទៅចំនួនវាយប្រហារគ្នាផ្ទាល់ផ្ទាល់រវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់នៅពេលនេះលទ្ធភាពនៃការរីករាលដាលមានកម្រិតណាដែរពីព្រោះថាឥឡូវនេះគេកំពុងតែទន្ទឹងរង់ចាំមើលថាតើអាមេរិកអាចនឹងចូលរួមជាមួយអ៊ីស្រាអែលក្នុងការវាយប្រហារលើអ៊ីរ៉ង់ដែរឬអត់នោះបាទ បាទចំពោះលទ្ធភាពនៃការរីករាលដាលសង្គ្រាមរវាងអ៊ីរ៉ង់និងអ៊ីស្រាអែលនេះគឺមានលទ្ធភាពច្រើនក្នុងការរីករាលដាលលទ្ធភាពច្រើននៅត្រង់លទ្ធភាពដំបូងគឺភាគីទាំងពីរវាយប្រហារគ្នាទ្រង់ទ្រាយកាន់តែធំដោយមិនមានថមថយទេពីព្រោះសង្គ្រាមរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់នេះផ្ទុះឡើងចាប់តាំងពីថ្ងៃសុក្រទី13ខែមិថុនាឆ្នាំ2025នេះគិតត្រឹមថ្ងៃសុក្រចុងសប្តាហ៍នេះគឺមួយសប្តាហ៍ពេញហើយការវាយប្រហារគ្នាមិនមានការថមថយចុះទេដូច្នេះលទ្ធភាពនៃការរីករាលដាលសង្គ្រាមនេះមានការតែខ្លាំងដោយសារភាគីទាំងពីរមិនទាន់បន្ធូរដៃក្នុងការវាយប្រហារគ្នាទៅវិញទៅមកទេលទ្ធភាពមួយទៀតគឺភាគីពាក់ព័ន្ធជាមួយនឹងអ៊ីរ៉ង់ដូចជាមានពួកឧទាមហ៊ូធីនៅប្រទេសយេម៉ិនពួកសកម្មប្រយុទ្ធគ្រប់គ្រងដោយអ៊ីរ៉ង់នៅប្រទេសអ៊ីរ៉ាក់និងពួកសកម្មប្រយុទ្ធគ្រប់គ្រងដោយអ៊ីរ៉ង់នៅប្រទេសសេរីរួមទាំងពួកឧទាមហេស្បូឡានៅប្រទេសលីបង់និងក្រុមហាម៉ាស់ប៉ាឡេស្ទីនជាដើមនោះក៏នៅតែព្រួតគ្នាវាយប្រហារទៅលើប្រទេសអ៊ីស្រាអែលដើម្បីបង្ហាញនៅការគ្រប់គ្រងចំពោះខាងភាគីអ៊ីរ៉ង់ដូច្នេះលទ្ធភាពនៃសង្គ្រាមវាមានតែរីករាលដាលបន្ថែមទៀតចំណុចទី3គឺនៅត្រង់ថាសង្គ្រាមរវាងអ៊ីស្រាអែលនិងអ៊ីរ៉ង់នេះអាចនឹងរីករាលដាលជាសង្គ្រាមលោកលើកទី3ក៏អាចថាបានគឺដោយសារតែសហរដ្ឋអាមេរិកប្រធានាធិបតីរបស់សហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានពមៀនទៅខាងប្រទេសអ៊ីរ៉ង់រួចជាស្រេចហើយថាអ៊ីរ៉ង់ត្រូវតែលុតជង្គង់សុំចុះចាញ់ឲ្យបានមុនសហរដ្ឋអាមេរិកវាយប្រហារដោយផ្ទាល់លើប្រទេសអ៊ីរ៉ង់បើមិនដូច្នោះទេគឺសហរដ្ឋអាមេរិកនឹងបើកការវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ហើយហើយគិតត្រឹមសប្តាហ៍នេះគឺលោកដូណាល់ត្រាំប្រធានាធិបតីរបស់សហរដ្ឋអាមេរិកទុករយៈពេលតែ2សប្តាហ៍ទេ2សប្តាហ៍នេះមិនមែនមានន័យថា2សប្តាហ៍ពេញទេទុករយៈពេល2សប្តាហ៍នេះឲ្យអ៊ីរ៉ង់សុំចុះចាញ់បើមិនដូច្នោះទេក្នុងរយៈពេល2សប្តាហ៍ទៅមុខទៀតនេះគឺសហរដ្ឋអាមេរិកនឹងវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ហើយហើយមិនតែប៉ុណ្ណោះបើតាមប្រព័ន្ធផ្សព្វផ្សាយរបស់ប្រទេសអ៊ីស្រាអែលបានបញ្ជាក់ថាគិតត្រឹមថ្ងៃសុក្រចុងសប្តាហ៍នេះគឺរថយន្តដឹកគ្រឿងយុទ្ធោបករណ៍នាវាដឹកគ្រឿងយុទ្ធោបករណ៍របស់សហរដ្ឋអាមេរិកបាន ទៅដល់កំពង់ផែនិងទៅដល់ប្រទេសអ៊ីស្រាអែលរាប់រយគ្រឿងហើយដើម្បីត្រៀមវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ទន្ទឹមគ្នានឹងដែរខាងភាគីដែលគ្រប់គ្រងដោយអ៊ីរ៉ង់មានប្រទេសប៉ាគីស្ថានកូរ៉េខាងជើងប្រទេសចិនប្រទេសរុស្ស៊ីរួមទាំងអារ៉ាប៊ីសាអូឌីតនិងប្រទេសទួរគីថែមទៀតបានបដិញ្ញាចិត្តជាសាធារណៈហើយថាខ្លួនឈរខាងអ៊ីរ៉ង់នឹងជួយអ៊ីរ៉ង់គ្រប់យ៉ាងទាំងអស់ប្រសិនបើសហរដ្ឋអាមេរិកវាយប្រហារទៅលើប្រទេសអ៊ីរ៉ង់ដូច្នេះលទ្ធភាពនៃការរីករាលដាលសង្គ្រាមរវាងអ៊ីស្រាអែលនិងប្រទេសអ៊ីរ៉ង់នេះមិនមែនរីករាលដាលតែអ៊ីរ៉ង់និងអ៊ីស្រាអែលទេគឺអាចរីករាលដាលពេញតំបន់មជ្ឈិមបូព៌ាក៏ថាបានឬក៏អាចរីករាលដាលជាសង្គ្រាមលោកលើកទី3ក៏ថាបានដែរដោយសារតែនៅពេលបច្ចុប្បន្ននេះភាគីដែលឈរខាងអ៊ីស្រាអែលបង្ហាញនៅការគ្រប់គ្រងដល់អ៊ីស្រាអែលរួចជាស្រេចទៅហើយជាពិសេសសហរដ្ឋអាមេរិកនាំមុខគេភាគីដែលគ្រប់គ្រងដោយអ៊ីរ៉ង់ខាងប្រទេសអ៊ីរ៉ង់ក៏បង្ហាញនៅការគ្រប់គ្រងអ៊ីរ៉ង់រួចជាស្រេចទៅហើយជាពិសេសគឺខាងភាគីចិនដែលចុះចតយន្តហោះជាច្រើនគ្រឿងនៅក្នុងប្រទេសអ៊ីរ៉ង់រួមទាំងយន្តហោះដឹកទំនិញធុនធំថែមទៀតចុះចតនៅក្នុងប្រទេសអ៊ីរ៉ង់ដែលមិនប្រកាសថាទំនិញអ្វីដែលចិនដាក់ក្នុងយន្តហោះនោះហើយចុះចតទៅក្នុងប្រទេសអ៊ីរ៉ង់ទោះនៅជាចម្ងល់ក៏ប្រហែលជាសម្ភារៈយោធាចិនឲ្យទៅអ៊ីរ៉ង់បណ្ដាដែរដូច្នេះអំពីលទ្ធភាពសង្គ្រាមនេះអាចរីករាលដាលកាន់តែធំថែមទៀតនៅពេលខាងមុខគឺมันអាចថយចុះបានទេបាទបាទលោកសេរីមឥឡូវយើងងាកទៅកាន់គោលដៅរបស់អ៊ីស្រាអែលដែលថាសង្គ្រាមនេះគោលដៅធំរបស់អ៊ីស្រាអែលគឺបំបាក់សមត្ថភាពនុយក្លេអ៊ែររបស់អ៊ីរ៉ង់ជារួមគឺមិនឲ្យអ៊ីរ៉ង់អាចផលិតអាវុធនុយក្លេអ៊ែរបានសម្រេចតាមមើលទៅគោលដៅរបស់អ៊ីស្រាអែលនេះអាចនឹងទៅរួចដោយរលូនទេបាទបើនិយាយពីលទ្ធភាពរបស់ប្រទេសអ៊ីស្រាអែលអ្នកជំនាញជាច្រើនបានលើកឡើងប្រហាក់ប្រហែលគ្នាក៏ដូចជាមេដឹកនាំរបស់ប្រទេសអ៊ីស្រាអែលផ្ទាល់លោកបេនចាមីននេតានយ៉ាហ៊ូបានបញ្ជាក់ហើយថាអ៊ីស្រាអែលគ្មានសមត្ថភាពក្នុងការបំផ្លាញកម្មវិធីនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់នោះទេដោយសារតែកម្មវិធីនុយរោងចក្រចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូមឈានឆ្ពោះទៅរកការផលិតអាវុធមហាប្រល័យរបស់ប្រទេសអ៊ីរ៉ង់នេះគឺវាស្ថិតនៅក្នុងតំបន់ជ្រៅពេកគឺស្ថិតនៅក្រោមដីរហូតដល់800ម៉ែត្រឯណោះហើយ800ម៉ែត្រនេះគឺស្ថិតនៅក្រោមភ្នំទៅទៀតដូច្នេះសមត្ថភាពរបស់ប្រទេសអ៊ីស្រាអែលមិនអាចវាយប្រហារក្នុងទៅក្នុងទីតាំងដែលជ្រៅបែបអញ្ចេះទេប៉ុន្តែនៅលើពិភពលោកនេះមានតែសហរដ្ឋអាមេរិកទេដែលមានគ្រាប់បែកម្យ៉ាងដែលទម្លាក់តាមយន្តហោះហើយតាមយន្តហោះហើយគ្រាប់បែកនោះគឺអាចខួងចុះទៅខាងក្រោមក្នុងជម្រៅកំណត់មួយហើយទើបផ្ទុះចេញដូច្នេះអ៊ីស្រាអែលកំពុងតែទាមទារយកជំនួយនេះពីសហរដ្ឋអាមេរិកហើយបើសិនជាសហរដ្ឋអាមេរិកជួយអ៊ីស្រាអែលក្នុងការវាយប្រហារទៅលើអ៊ីរ៉ង់នោះទីតាំងចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូមរបស់ប្រទេសអ៊ីរ៉ង់អាចនឹងត្រូវបានបំផ្លាញពីព្រោះថ្វីត្បិតតែទីតាំងចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូមរបស់ប្រទេសអ៊ីរ៉ង់នៅកប់ក្នុងដីរហូតដល់800ម៉ែត្រក៏ដោយក៏សមត្ថភាពគ្រាប់បែករបស់សហរដ្ឋអាមេរិកនេះទម្លាក់ខួងម្ដងជម្រៅក្នុងរង្វង់70ម៉ែត្រផ្ទុះហើយពេលដែលវាយប្រហារច្រើនដងទៅលើទីតាំងដដែលៗនោះទីតាំងចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូមទោះបីជាស្ថិតនៅក្នុងជម្រៅជ្រៅលើសពី800ម៉ែត្រក៏អាចបំផ្លាញបានដែរដោយសារតែគ្រាប់បែកហើយនៅលើពិភពលោកនេះគឺមានតែសហរដ្ឋអាមេរិកមួយគត់ដែលមានគ្រាប់បែកប្រភេទនេះដែលអាចខួងចូលទៅក្នុងជម្រៅ70ម៉ែត្រហើយបានផ្ទុះហើយពេលដែលវាយប្រហារដដែលច្រើនដងទោះនៅជម្រៅ800ម៉ែត្រក៏មិនអាចគេចរួចពីការបំផ្លាញរបស់គ្រាប់បែកសហរដ្ឋអាមេរិកនេះដែរដូច្នេះបាននិយាយពីលទ្ធភាពរបស់អ៊ីស្រាអែលមិនអាចទេក្នុងការបំផ្លិចបំផ្លាញទីតាំងចម្រាញ់សារធាតុអ៊ុយរ៉ានីញ៉ូមរបស់ប្រទេសអ៊ីរ៉ង់ប៉ុន្តែបើសហរដ្ឋអាមេរិកចូលរួមនោះការបំផ្លិចបំផ្លាញគឺអាចនឹងកើតមានប៉ុន្តែប្រសិនបើសហរដ្ឋអាមេរិកចូលរួមជាមួយអ៊ីស្រាអែលក្នុងការបំលុបបំបាត់សមត្ថភាពនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់ប្រហែលជាប្រទេសផ្សេងទៀតជាសម្ព័ន្ធមិត្តរបស់ប្រទេសអ៊ីរ៉ង់មិននៅស្ងៀមទេក៏អាចនឹងចូលធ្វើអន្តរាគមន៍វាយប្រហារសហរដ្ឋអាមេរិកបានដែរដូច្នេះរឿងវារីកាន់តែធំរឿងដែលស្រួលមើលគឺប្រសិនបើសហរដ្ឋអាមេរិកវាយប្រហារដោយផ្ទាល់លើប្រទេសអ៊ីរ៉ង់នោះសង្គ្រាមលោកលើកទី3អាចនឹងផ្ទុះឡើងដោយជៀសមិនរួចទេបាទ បាទបាទសូមអរគុណលោកស្រីមយើងនឹងបន្តតាមដានបន្តទៀតអំពីស្ថានភាពជារួមនៅក្នុងតំបន់មជ្ឈិមបូព៌ានេះបាទជម្រាបលាបាទ អរគុណ។